ជំរាបសួរប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូសម្រាប់រឿងចិត្តទីមេត្រីតើទាំងអស់គ្នាធ្លាប់ឃើញមនុស្សដែលកើតឡើងដោយធម្មពលរន្ទះបាញ់ដែរឬទេថ្ងៃនេះ admin សូមលើកយករឿងមនុស្សដែលកើតឡើងដោយធម្មពលរន្ទះបាញ់មកសម្រាប់ជូនទស្សនិកជនជាទីសន្តាប់រឿងនោះមានចំណងជើងថា Mary Shelley Frankenstein ដែលផលិតឡើងក្នុងឆ្នាំ1994ដោយផលិតកម្ម Three Star Picture ហើយវាក៏ជារឿងមួយដែលទទួលបានការគាំទ្រយ៉ាងច្រើនផងដែរហើយរឿងហ្នឹងគឺផលិតដោយយោងទៅលើបឡោមលោករបស់អ្នកនិពន្ធស្រីឈ្មោះ Mary Shelley ដែលគាត់ហ្នឹងគឺជាអ្នកនិពន្ធស្រីដ៏ល្បីល្បាញមួយរូបនៅក្នុងតំបន់អឺរ៉ុបហើយរឿងត្រូវបានផលិតមកជាច្រើនដងច្រើនសារហើយ Frankenstein អ្នកណាក៏ស្គាល់គាត់ដែរប៉ុន្តែភាគច្រើនដែលស្គាល់គាត់ហ្នឹងច្រើនគាត់ថាគាត់ហ្នឹងគឺជាមនុស្សអាក្រក់អីចឹងណាប៉ុន្តែបានដឹងពីអដើមកំណើតរបស់គាត់ហ្នឹងថាគាត់កើតឡើងដោយរបៀបណានោះទេហើយលើពីនេះទៀតហ្នឹងគេបានភ្ជាប់គាត់ទៅនឹង Frankenstein ជាមួយនឹង ហ្វូងបិសាចជក់ជើមដូចជារឿងសន្តាគារបិសាចដែរទាំងអស់គ្នាប្រកាសជាបានឃើញត្រូវអត់ដូច្នេះចង់ដឹងថាតើដំណើររឿងរបស់ Mary Shelley Frankenstein ឬក៏មនុស្សធម្មពលរន្ទះបាញ់ហ្នឹងវាមានដំណើររឿងយ៉ាងណាសូមកុំភ្លេចទៅចុច Subscribe និងដាក់រូបកណ្ដឹងឲ្យប៉ុស្តិ៍សម្រាប់រឿង Studio ហើយយើងទៅសម្រាប់លម្អិតអំពីដំណើរនៃការបង្កើតមនុស្សដែលប្រើធម្មពលរន្ទះបាញ់ទាំងអស់គ្នាដើមរឿងដំបូងឡើងនៅតំបន់សមុទ្រអាកតិចក្នុងឆ្នាំ1794មានសំពៅរបស់អ្នករុករកជនជាតិអឺរ៉ុបម្នាក់ហ្នឹងកំពុងតែធ្វើដំណើរឆ្ពោះទៅកាន់តំបន់ប៉ូលខាងជើងប៉ុន្តែភ្លាមនោះក៏ស្រាប់តែមានព្យុះបោកបក់យ៉ាងខ្លាំងមួយដែលធ្វើឲ្យសំពៅហ្នឹងវាបានទៅបុកជាមួយនឹង iceberg នៅកណ្ដាលមហាសមុទ្រចឹងណាធ្វើឲ្យកប៉ាល់ហ្នឹងវាស្តាក់នៅកន្លែងហ្នឹងទៅហើយវាគឺជាតំបន់តកតំបន់ត្រជាក់អញ្ចឹងដឹងស្រាប់ហើយពួកគេបានកាត់យកឈើបានកាត់យកអ្វីគ្រប់យ៉ាងទៅម៉េចមកដុតកម្ដៅឲ្យមានធម្មពលក្ដៅក្នុងខ្លួនទៅវាគេចផុតពីការរងាស្លាប់ហ្នឹងហើយភ្លាមហ្នឹងស្រាប់តែមានសំឡេងឆ្កែចចកលាន់ឮពេញនឹងអញ្ចឹងទៅព្រោះមានសំឡេងដូចជាបិសាចមួយកំពុងតែស្រែកឡើងផ្អើលឆោឡោពេញកន្លែងហ្នឹងហើយក៏ស្រាប់តែលេចចេញបរិសម្នាក់ដែរបរិសហ្នឹងគាត់មានឈ្មោះថា Victor Frankenstein ហើយមកជួបជាមួយនឹងអាកាពីតេនសំពៅនេះតែគាត់មើលទៅដូចជាអស់កម្លាំងណាស់ហើយកាពីតេនក៏បានសួរនាំទៅ Victor Frankenstein ថាតើនៅខាងមុខនោះវាមានរឿងអីកើតអីហើយអាសំឡេងនេះតើគឺជាសំឡេងអីដល់ពេល Victor Frankenstein ក៏បបាក់រៀបរាប់ពីព័ត៌មានប្រាប់ទៅកាពីតេនហ្នឹងណាព្រោះគាត់ខ្លាចប្រាប់ទៅពួកគេអត់ជឿណាព្រោះប្រាប់ថានឹងខ្មោចក៏មិនដឹងជាសត្វចម្លែកក៏មិនដឹងហើយព្រាមណាអាឆ្កែចចកនៅក្នុងសំពៅនោះក៏ស្រាប់តែវារត់ទៅតាមអាសំឡេងនឹងប៉ុន្តែត្រូវបានស្លាប់មកទាំងអស់ឡើងវិញចឹងទៅដូចបិសាចជក់ឈាមចឹងណាហើយដល់ពេលហើយកាពីតេនក៏សួរនាំទៅអាប៉ែ Victor Frankenstein នឹងហើយ Frankenstein ក៏បានរៀបរាប់ពីដំណើររឿងនឹងប្រាប់ទៅកាពីតេននឹងវិញដោយការសម័យត្រឡប់មកថយក្រោយវិញជាងកាត់ពីនោះមកប្រហែលជា20ឆ្នាំក្រោយនេះវិញនៅទីក្រុង Jena នឹងផ្ទះរបស់វិជ្ជបណ្ឌិតដ៏ល្បីល្បាញមួយរូប Jena ប្រទេសស្វីសណាគាត់មានកូនប្រុសមួយរូបដែលកូនប្រុសហ្នឹងគឺជា Victor Frankenstein នឹងឯងគាត់រស់នៅយ៉ាងសប្បាយរីករាយជាមួយនឹងអ្នកមើលផ្ទះម្នាក់ហើយនឹងក្មេងកូនស្រីរបស់អ្នកមើលផ្ទះនឹងម្នាក់ហើយភ្លាមហ្នឹងស្រាប់តែកម្មកររបស់គាត់ហ្នឹងបានយកក្មេងស្រីមួយយកមកឲ្យម្ដាយហ្នឹងដែលនេះមានឈ្មោះថា Elizabeth នេះគឺជាកូនកំព្រាហើយយកមកចិញ្ចឹមធ្វើជាប្អូនរបស់ Victor Frankenstein ហ្នឹងទៅពីមួយឆ្នាំទៅពួកគេរស់នៅជាមួយគ្នាយ៉ាងសប្បាយរីករាយរហូតដល់ Victor Frankenstein ហ្នឹងគេពេញកំឡោះហើយគេងប់ងល់ទៅនឹងការសិក្សាស្រាវជ្រាវអ្វីដែលថ្មីចំណេះពួកដឹងស្រាប់ហើយពួកគេគឺជាគ្រូពេទ្យណាហើយគ្រូពេទ្យនៅជំនាន់ពីសង្គមយូរតាមជំនាន់1800អញ្ចឹងវាកម្រមានណាអញ្ចឹងគាត់គឺជាមហាសេដ្ឋីនៅតំបន់របស់គាត់ហ្នឹងហ្មងហើយភ្លាមហ្នឹងស្រាប់តែម្ដាយរបស់ Victor ហ្នឹងក៏បានឡើងទៅហៅកូននៅកំពុងអង្គុយរៀននោះថាកូនកំរៀនច្រើនពេកគួរតែមកលំហែអារម្មណ៍លំហែអីខ្លះអញ្ចឹងទៅណាហើយដល់ពេលអញ្ចឹងទៅពួកគេក៏មកលំហែអារម្មណ៍អីចឹងរំលេងរំឈៀលអញ្ចឹងទៅកំពុងតែរំនោះស្រាប់តែម៉ាក់របស់គេដែលមានតីពោះមួយទៀតហ្នឹងឈឺពោះគេក៏យកគាត់ហ្នឹងទៅសម្រាកូននៅក្នុងបន្ទប់ហ្នឹងហើយពុកគឺជាអ្នកបង្កើតប៉ុន្តែដោយសារតែកូនហ្នឹងវាកើតមកខុស position គេមិនអានេះខ្ញុំអត់បាន detail ទេព្រោះហ្នឹងតតតាក់តងទៅនឹងស្ត្រីមានផ្ទៃពោះក្នុងនេះគេនិយាយថា wrong position តានក៏សម្រាប់ចិត្តថាវះយកកូនហ្នឹងមកធ្វើម៉េចឲ្យតែកូនហ្នឹងរស់ហើយមកប្រពន្ធហ្នឹងក៏គាត់សម្រាប់ចិត្តអូខេខ្ញុំស្លាប់ក៏បានដែរហើយព្រាមហ្នឹងសំឡេងក៏បានស្រែកឮពេញផ្ទះពីការស្រែកយំរបស់អាតាហ្នឹងអញ្ចឹងណាគាត់សំណោះប្រពន្ធរបស់គាត់ហើយតើអស់គ្នាក៏ឡើងទៅមើលទៅឃើញថាម្ដាយស្លាប់តែអញ្ចឹងទៅនៅសល់តែកូនតូចនោះទេហើយយើងកាត់ពីនោះមក3ឆ្នាំក្រោយមកហ្នឹង Victor Frankenstein គេបានយកផ្កាទៅដាក់ភ្នោរបស់ម្ដាយគេសន្យាថាគេនឹងរកមធ្យោបាយឬក៏រកវិធីសាស្ត្រធ្វើឲ្យមនុស្សដែលស្លាប់ហ្នឹងរស់រានមានជីវិតឡើងវិញព្រោះគេឈឺចាប់នឹងការបាត់បង់ម្ដាយរបស់គេហើយក៏គេបានរៀនពិសោធន៍ទៅនឹងអាធម្មពលអគ្គិសនីនៅលើភ្នំហ្នឹងបងតាក់បាញ់វិញមកដល់កន្លែងពួកវានៅកំពង់ទន្លេហ្នឹងទៅពួកគេក៏ក្រាបទៅដីហើយដាក់កណាត់ក្រាលពីខាងក្រោមទៅហើយដាក់ដៃមួយស្រាប់តាមតាក់បាញ់ហ្នឹងមកបាញ់ចូលអាដៃហ្នឹងដូចយើងប្រដាប់សូមផ្ទះហើយចូលទៅក្នុងដីអស់ទៅហើយពួកគេក៏មានធម្មពលអគ្គិសនីបន្តិចចឹងទៅហើយកាលពីនោះមកហ្នឹងនៅក្នុងផ្ទះរបស់គេក៏មានរៀបចំកម្មវិធីជប់លៀងមួយដើម្បីអបអរសាទរដល់ Victor Frankenstein គេទៅរៀនមហាវិទ្យាល័យនៅប្រទេសអាល្លឺម៉ង់នៅទីក្រុងមួយចឹងទៅហើយបន្ទាប់ពីនោះមកយើងក៏ឃើញថា Victor Frankenstein ជាមួយនឹង Elizabeth ហ្នឹងគឺពួកគេមិនមែនគ្រាន់តែជាបងប្អូនធម្មតាទេពួកគេបានស្រឡាញ់គ្នារបៀបសង្សារប៉ុន្តែគេបានសន្យានឹងគ្នាថាលុះត្រាតែ Frankenstein
Frankenstein ហ្នឹងគេទៅរៀនពេទ្យបានជោគជ័យហ្នឹងបានគេត្រឡប់មកវិញរៀបការជាមួយគ្នាហើយបានគេរៀនជីវវិទ្យាជាមួយគ្នាហើយ Elizabeth នេះគេនៅផ្ទះមើលថែរក្សាឪពុកជាមួយនឹងប្អូនប្រុសរបស់ Frankenstein ហើយពួកគេក៏ deal មួយគ្នាហើយ Frankenstein ក៏ធ្វើដំណើរទៅទីក្រុងអាល្លឺម៉ង់បាទទៅហើយនៅទីក្រុងអាល្លឺម៉ង់ពេលនោះគេកំពុងតែមានបញ្ហាតាក់ទងទៅនឹងជំងឺរាតត្បាតដូចជាយើង COVID-19 អញ្ចឹងណាប៉ុន្តែមិនមែនជំងឺនេះគ្រាន់ថាវាសន្តានអញ្ចឹងដែលត្រូវការឲ្យមនុស្សហ្នឹងការវ៉ាក់សាំងការពារត្រូវការងធាននៅក្នុងផ្ទះ14 15ថ្ងៃអញ្ចឹងទៅហើយ Frankenstein នេះវាគឺជាមនុស្សមួយដែលមានគំនិតវិទ្យាសាស្ត្រទុយពីគេពីឯងច្រើនហើយវាទៅក្នុងអាសាលាពេទ្យនេះទៅវាទៅស្ដាប់គ្រូដែលគាត់និយាយតាក់ទងទៅនឹងអាការបង្កើតមនុស្សណាការស្លាប់របស់មនុស្សក៏វាស្លាប់ប៉ុន្តែ Frankenstein វាក៏អត់គិតអញ្ចឹងហើយវាគិតថាយើងអាចយកផ្នែកណាមួយនៃមនុស្សមកផ្សំផ្លាស់ប្ដូរអញ្ចឹងទៅដើម្បីបង្កើតទៅជាមនុស្សថ្មីដែលប្រើធម្មពលអគ្គិសនីអញ្ចឹងណាហើយប៉ុន្តែពេទ្យគាត់ប្រាប់ថាវាគឺជារឿងអសិលធម៌ហើយក្នុងច្បាប់គេហាមឃាត់ដាច់ខាតហ្មងនៅក្នុងការយកគ្រឿងក្នុងរបស់មនុស្សម្នាក់យកមករួមផ្សំរបស់មនុស្សម្នាក់ទៀតដើម្បីឲ្យមនុស្សម្នាក់ផ្សេងនឹងវារស់អញ្ចឹងអាហ្នឹងស្ទាក់តទៅនឹងវិទ្យាសាស្ត្រដែលគេកាត់ដូរកលៀនដូរថ្លើមដូចដែលយើងតបលើពីអាចារ្យបារាមនឹងមកណាដល់ពេលហើយពេទ្យដែលជាគ្រូនោះគាត់ប្រាប់ថាអត់អាចធ្វើអញ្ចឹងវាខុសច្បាប់ប៉ុន្តែ Frankenstein គេនៅតែ keep រឿងនៅក្នុងចិត្តរបស់គេចំណុចហើយព្រាមហ្នឹងគេក៏បានជួបមិត្តភក្តិគេម្នាក់ហ្នឹងឈ្មោះ Henry ដែលគាត់ក៏ support ទៅនឹងគំនិតរបស់ Frankenstein ដែរប៉ុន្តែមើលទៅបែរជាម្នាក់ហ្នឹងក្រអត់ជាង Frankenstein អញ្ចឹងណាអញ្ចឹងមានគំនិតបើអត់មានលុយគាត់ធ្វើអេតការដែរហើយគាត់ក៏បានទៅជួបនឹងដុកទ័រម្នាក់ទៀតដែលដុកទ័រហ្នឹងគឺមានគំនិតដូច Frankenstein អញ្ចឹងរបៀបវិទ្យាសាស្ត្រដែលចំឆ្នៃបង្កើតធ្វើម៉េចឲ្យមនុស្សដែលស្លាប់ហ្នឹងមកអាចរស់ឡើងវិញដោយប្រើធម្មពលអគ្គិសនីហ្នឹងហើយពួកគេក៏បានទៅមើលនៅក្នុងបន្ទប់របស់សាស្ត្រាចារ្យនិងសាស្ត្រាចារ្យហ្នឹងក៏បានបង្ហាញអាការពិសោធន៍របស់គាត់មួយដែលគាត់ពិសោធន៍ទៅលើស្វាឪហើយដល់ពេលគាត់ចាប់អគ្គិសនីចុះឡើងទៅគាត់ធ្វើឲ្យស្វាហ្នឹងវាមានចលនាហើយចាប់តែ Henry ឡើងជាប់ប៉ុន្តែគាត់អត់ដឹងថាធ្វើម៉េចដើម្បីឲ្យអាស្វាហ្នឹងវាត្រឡប់មកធម្មតាវិញណាស្រាប់ដល់ពេលFrankenstein វាទៅចាប់ដោយក្បាលអង្គុយកន្លែងណាមួយទៅធ្វើអាហ្នឹងលែងមកហើយក៏គិតថា Frankenstein នេះគឺជាមនុស្សដែលវាមាន talent មានជំនាញរបស់វាមែនប៉ុន្តែឈរនៅលើគោលការណ៍មនុស្សធម៌ហើយនិងគោលការណ៍ដែលយើងហៅថាខុសច្បាប់ហ្នឹងតាហ្នឹងក៏ប្រាប់ថាយើងអាចបន្តអាការ research នេះជាបន្តទៀតទេដើម្បីជាគាត់ហ្នឹងបានកត់ទុកនៅក្នុងសភៅ note របស់គាត់ហ្នឹងពីដំណើរនៃការស្រាវជ្រាវយ៉ាងណាក៏ដោយតែ Frankenstein វាអត់គិតចឹងទេវាគិតថាយើងគួរតែអាចធ្វើអញ្ចឹងបានព្រោះហ្នឹងដើម្បីបង្កើតអ្វីដែលថ្មីហើយបង្កើតជីវិតមួយដែលកើតមកពីរបស់ដែលបានស្លាប់ទៅហើយនោះអញ្ចឹងវាមានអីខុសឆ្គងទេហើយយើងកាត់ពីនោះមកក៏ទៅដល់កន្លែងដែលគេចាក់ថ្នាំដើម្បីបង្ការមេរោគនៅក្នុងទីក្រុងណាហើយដល់ពេលចាក់ចឹងទៅស្រាប់តែមានប្រជាជនមួយដែលគាត់ហ្នឹងពិការជើងបងឲ្យគាត់មើលទៅដូចជាក្បាលរឹងហើយគាត់គិតថាប្រហែលជាចាក់ថ្នាំហ្នឹងគឺជាការពិសោធន៍របស់ក្រុមអ្នកវិទ្យាសាស្ត្រទាំងនោះគាត់ព្រមឲ្យចាក់ទេដដើមនេះចុះឡើងតែមួយនោះក៏បានចាក់សម្លាប់លោកគ្រូពេទ្យហើយក៏គេបានយកមួយហ្នឹងយកទៅចងទោសជួកស្លាប់ចោលនៅចំមុខមហាជននោះចឹងទៅដល់ពេលហើយ Frankenstein វាជឿចាប់មែនទែនពួកគ្រូរបស់វាចឹងណាហើយវាក៏បានព្យាយាមជួយសង្គ្រោះគ្រូរបស់វាជាមួយនឹង Henry មិនតែជួយយ៉ាងណាក៏បានសម្រេចដែរពួកគាត់ស្លាប់ហើយដល់ពេលចឹងស្រាប់តែវាទៅនឹកឃើញយកអាគំនិតដែលតាក់ទងទៅនឹងការបង្កើតមនុស្សឡើងវិញម្ដងទៀតហ្នឹងណាវាបានទៅយកអាសភៅរបស់គ្រូវាមកមើលហើយក៏ឃើញពីដំណើរនៃការផលិតអាហ្នឹងទៅរបៀបមិនចឹងទៅវាក៏បានធ្វើតាមការណែនាំហ្នឹងហើយក៏វាបានទៅកាត់យកសាកសពអក្រិតជនហ្នឹងយកមកកាត់ក្បាលចេញហើយវាទៅកាត់ផ្នែកនៃមនុស្សផ្សេងទៅដូចជាអាគ្រូពេទ្យមួយដែលវាមានបានស្លាប់ដោយសារតែជំងឺនឹងដែរហើយនឹងទៅកោះភ្នោទៅយកខួរក្បាលដុកទ័រដែលជាគ្រូរបស់វាមកយកដាក់ផ្សំជាមួយនឹងកាយដែលវាបានផ្សំគ្នាមួយផ្នែកហ្នឹងណាហើយដល់ពេលហើយក៏វាទៅយកទឹកភ្លោះរបស់មនុស្សស្រីយកមកដាក់ក្នុងធុងមួយហើយទៅអាកន្លែងហ្នឹងយើងពិបាកនិយាយបញ្យល់ថានីតិវិធីក្នុងការបង្កើតមនុស្សហ្នឹងវាទៅដើរដោយរបៀបណាហើយធម្មពលអគ្គិសនីហ្នឹងវាដើរដោយរបៀបណាហ្នឹងបើសិនទាំងអស់គ្នាចង់ដឹងតទាំងអស់គ្នាទៅ research បន្ថែមខ្លួនឯងទៅព្រោះនេះវាគ្រាន់តែជាគេបង្កើតឡើងបែប dramatic អញ្ចឹងណាFrankensteinក៏គេបានរៀបចំគេដេសាកសពគេអីចឹងទៅហើយគេរងចាំឲ្យមានភ្លើងកោរន្ទះមកដល់ខ្លាំងមកគេធ្វើឲ្យដោយប្រដាប់ជាងសូមផ្ទះហ្នឹងបាញ់នៅខាងលើនោះដើម្បីយកធម្មពលអគ្គិសនីហ្នឹងយកមកដាក់នៅជាមួយនឹងទឹកភ្លោះរបស់មនុស្សស្រីហ្នឹងហើយនឹងគេដោតបញ្ចូលទៅគ្រប់ផ្នែកសំខាន់នៃរាងកាយរបស់មនុស្សបានល្អត្រឹមត្រូវតែរយៈពេលនេះគឺគេងប់ងល់ខ្លាំងមែនទែនហើយគេបានសរសេរសម្បត្តិផ្ញើទៅ Elizabeth ហើយនឹងពុកម្ដាយរបស់គេនៅទីក្រុង Zurich នៅទីដែលធ្វើទាំងអស់គ្នានឹងព្រួយបារម្ភយ៉ាងខ្លាំងហើយព្រាមហ្នឹង Elizabeth ក៏បានជួបនិយាយជាមួយនឹងអ្នកបម្រើស្រីក្នុងផ្ទះតែប៉ុន្តែម្នាក់ហ្នឹងស្រឡាញ់ Frankenstein តែដល់ថាខ្លួនឯងអ្នកជាអ្នកបម្រើអញ្ចឹងណាអញ្ចឹងក៏បានជំរុញទឹកចិត្តថា Elizabeth ត្រូវតែមកតាមរក Frankenstein នៅប្រទេសអាល្លឺម៉ង់នេះ Elizabeth ហ្នឹងក៏មកដល់ទីក្រុងហ្នឹងហើយក៏បានទៅរក Frankenstein នៅគណៈពេលហ្នឹងទីក្រុងកំពុងតែមានជំងឺរាតត្បាតហ្នឹងហើយដល់ដំបូង Frankenstein ចង់ឲ្យនាងមកជួបទេព្រោះខ្លាចឃើញរូបភាពហ្នឹងអញ្ចឹងណាព្រោះ Elizabeth ហ្នឹងក៏បានដឹងពីអាកម្រងរបស់ Frankenstein ហ្នឹងដែរប៉ុន្តែ Elizabeth ចូលមកដល់ក៏វាឃើញអារូបភាពដែលវាមើលទៅអញ៉ៃហើយធម្មតាពួកអ្នកវិទ្យាសាស្ត្រវាខ្ជិលគិតតែធ្វើការបានសម្អាតខ្លួនទៅ Elizabeth មើលទៅថាចុះមិនបានបងឯងទៅជាអញ្ចឹងព្រោះពីមុនធ្លាប់តែជាបរិសង្ហាជាកូនពេទ្យហើយមកដល់ឥឡូវក៏ទី Elizabeth ថាបងទៅយើងត្រឡប់ទៅផ្ទះវិញឥឡូវពងមានជំងឺអី Frankenstein វាថាវាអត់ទៅទេវានៅមានការងារដែលត្រូវធ្វើហើយ Elizabeth ក៏សួរបញ្ជាក់ថាបងឯងទៅមិនទៅបើមិនទៅទេយើងដាច់គ្នាហើយ Frankenstein ក៏វាអត់មានជំរឿដែរ Elizabeth ក៏បានរត់ចេញពីខាងហ្នឹងបាទទៅជប់ហ្នឹង Frankenstein ក៏គេបានទៅពិសោធន៍ជាមួយនឹងអាខ្មោចហ្នឹងដល់ពេលគេពិសោធន៍ទៅតាមរុញចុះរុញឡើងតែអាហ្នឹងដូចខ្ញុំនិយាយបញ្ជាក់ដដែលតបបច្ចេកទេសបើចង់ដឹងតទៅមើលហើយពិសេសខ្លួនឯងទៅគ្រាន់តែថាខ្ញុំប្រាប់ថាវារុញតាមនីតិវិធីវាតិចចឹងទៅដល់ពេលហើយស្រាប់តែមួយហ្នឹងវាមានចលនាមក
Frankenstein គឺសប្បាយចិត្តមែនតើហើយភ្លាមៗណាអានោះក៏ផ្ទុះចេញមកពីក្នុងអាធុងដែលគេបង្កើតមនុស្សហ្នឹងណាប៉ុន្តែវាដើរអត់បានទេហើយភ្លាមៗហ្នឹងទៅបី Frankenstein ព្យាយាមជួយយ៉ាងណាក៏ដោយក៏អត់បានដែរហើយក៏ត្រូវបានតាក់ទៅនឹងខ្សែតែក៏វាឡើងនៅខាងលើព្យួរដូចយើងមកលកាំងនៅខាងលើនោះបាត់ទៅហើយ Frankenstein ក៏គេមានអារម្មណ៍ថាគេអស់សង្ឃឹមហើយព្រោះបង្កើតមកវាគ្រាន់តែមកបង្កើតមកអញ្ចឹងហើយក៏អាហ្នឹងក៏មិនដឹងថាងាប់មិនដឹងរស់ហើយក៏មិនដឹងដើរបានអីមិនបានហ្នឹងគេក៏ទៅដេកនៅលើក្រែនោះបាត់ទៅហើយដល់ពេលភ្ញាក់មកប្លង់ទៀតមកឮសំឡេងរបស់អាមនុស្សដែលវាបង្កើតឡើងហ្នឹងដល់ពេលមើលមកចុះមកមួយនៅខាងចុងជើងមកវាមើលទៅគួរឲ្យខ្លាចហ្មងដូចបិសាចតិចដូចអីតិចព្រោះវាដេភ្ជាប់ភ្នែកភ្ជាប់កកភ្ជាប់ក្បាលអីដល់ពេលអញ្ចឹងទៅ Frankenstein វាគិតថាម្នាក់ហ្នឹងនឹងបង្កបញ្ហាឬក៏ហានិភ័យវាក៏បានទៅរកកបថៅមួយយកមកដេញកាប់អាមួយហ្នឹងប៉ុន្តែមានអ្នកអត់ទាន់ផងអាមួយវាបានយកអាយរបស់អា Frankenstein ជាមួយនឹង diary ដែលវានិយាយកត់អំពីអរូបមន្តក្នុងការបង្កើតអាមនុស្សបិសាចហ្នឹងឡើងអញ្ចឹងណាហើយក៏ចាក់ចេញពីក្នុងកន្លែងហ្នឹងបាត់ទៅប៉ុន្តែវាអត់ដឹងអីទេមនុស្សដែលបង្កើតឡើងហ្នឹងគឺដូចជាកូនក្មេងមួយអញ្ចឹងគ្រាន់ថាវាអាចដើរបានហើយសំខាន់វាមានអាខួរក្បាលរបស់ដុកទ័រហ្នឹងអញ្ចឹងវាមើលទៅរៀងឆ្លាតគ្រាន់បានបន្តិចហើយក៏ដោយសារតែវាឃ្លានវាក៏ទៅរកអីស៊ីដល់ពេលវាទៅលួចនំប៉័ងរបស់ប្រជាជនទៅប្រជាជនឃើញវាមកអក្រក់អញ្ចឹងក៏បានដេញវាយវាឡើងពេញទីក្រុងហើយវាក៏រត់គេចខ្លួនបានទៅធ្លាក់ទៅលើអារទេះដឹកសាកសពរបស់អ្នកជំងឺហ្នឹងយកចេញពីទីក្រុងហ្នឹងហើយគេក៏ចេញពីទីក្រុងហ្នឹងបានសម្រេចឲ្យកាត់ពីនោះមកគេក៏បានទៅរស់នៅទីជនបទមួយរូបក៏ដេកនៅក្នុងទ្រុងជ្រូកអញ្ចឹងទៅ Elizabeth ជាមួយនឹង Henry ហ្នឹងក៏បានមើលថែរក្សាគេយ៉ាងយកចិត្តទុកដាក់ហើយ Frankenstein ក៏បានសួរថាតាមរយៈហ្នឹងអាចជំងឺរាតត្បាតវាយ៉ាងម៉េចហើយ Henry ក៏ប្រាប់ថាជំងឺនេះវាបានសម្លាប់មនុស្សអស់ច្រើនណាស់ហើយអញ្ចឹងអ្នកដែលកើតជំងឺហ្នឹងនៅខាងក្រៅដែលអត់បាន quarantine ហ្នឹងត្រូវស្លាប់ហើយអញ្ចឹង Frankenstein ក៏គិតថាអាមនុស្សដែលវាបានបង្កើតឡើងក៏ប្រកាសជាស្លាប់ដោយសារជំងឺហ្នឹងដែរហើយក៏វាសប្បាយចិត្តឡើងវិញទៅព្រោះវាគិតថាមានហានិភ័យអីទៀតអញ្ចឹងណាហើយ Frankenstein ជាមួយនឹង Elizabeth ក៏គេចាប់ផ្ដើមចោះសម្រងជាមួយគ្នាវិញហើយក៏គេសន្យានឹងរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាហើយពួកគេក៏បានរៀបចំអីវ៉ាន់គេនឹងត្រឡប់ទៅទីក្រុង Jena វិញហើយក៏គេបានអញ្ជើញ Henry នឹងទៅរស់នៅរឿងធ្វើការនៅទីក្រុង Jena ជាមួយនឹងពួកគេផងដែរកាត់ពីនោះមកយើងទៅនិយាយពីស្ថានភាពរស់នៅរបស់មនុស្សដែលកើតពីធម្មពលនោះវិញគាត់នៅក្នុងទ្រុងជ្រូកគាត់លួចដំឡូងមកពីផ្ទះនឹងញ៉ាំតែគាត់មើលឃើញពីរបៀបរបបក្នុងការរស់នៅរបស់មនុស្សហើយមើលអានសម្លេងទៅតាមម្ដាយដែលបង្រៀនកូនពាក្យ friend ពាក្យ family ពាក្យអីចឹងទៅមួយថ្ងៃទីគាត់ក៏បានចេះនិយាយចេះអាពាក្យ friend នឹងរៀនតែខ្លួនឯងអញ្ចឹងណាប៉ុន្តែគាត់មានឈ្មោះអីទេដោយសារតែរដូវរងាវាចូលមកដល់ហើយនៅអាជំងឺរាតត្បាតហ្នឹងផងអញ្ចឹងទាំងអស់គ្នាក៏ត្រូវរៀបចំស្បៀងទុកដើម្បីញ៉ាំនៅក្នុងអាកំឡុងរដូវរងាហ្នឹងតែប្រពន្ធក៏គេបានតែដកដំឡូងតែដកអត់បានទេដោយសារតែវាអត់មានកម្លាំងអីដល់ពេលមនុស្សអគិសនីវាឃើញអញ្ចឹងវាក៏បានទៅជួយដកយកអាដំឡូងនោះយកមកដាក់នៅមុខផ្ទះនោះយ៉ាងច្រើនគ្រួសារនេះក៏បើកទ្វារមកពកឡើងអូគឺសប្បាយចិត្តមែនតើគេគិតថាហ្នឹងគឺជាអំណោយរបស់ spirit nature បញ្ជូនមកឲ្យពួកគេដែលគេគឺជាមនុស្សល្អគេក៏រស់នៅយ៉ាងសប្បាយរីករាយតែគេអរគុណតា spirit ហ្នឹងហើយមនុស្សអគិសនីនេះវាគិតថាមនុស្សទាំងអស់ហ្នឹងអរគុណមកវាឯងតែប៉ុតមនុស្សទាំងអស់ហ្នឹងអត់ដឹងថាគឺជាវាទេហើយវាហ្នឹងគិតថាគេហ្នឹងអរគុណមកវាដែលវាខំបានទៅជួយដកដំឡូងដកអីគេហ្នឹងអញ្ចឹងហើយរដូវរងាក៏គេរស់នៅដោយសប្បាយរីករាយហើយកាត់ពីនោះមកហ្នឹងពេលវេលាអាក្រក់ក៏បានចូលមកដល់ចិត្តផុតរដូវរងាស្រាប់តែមានអ្នកមកប្រមូលពន្ធអ្នកមកទាលុយថ្លៃចាពាក់ពីក្រុមគ្រួសារហ្នឹងអញ្ចឹងពួកដឹងស្រាប់ហើយយើងរដូវរងាហើយមានជំងឺអញ្ចឹងមានលុយណាសងគេដោយពួកធនាគារមកអញ្ចឹងដល់ពេលមកដល់មកចង់សួរកូនស្រីនៅកូនស្រីហ្នឹងវាខ្លាចអញ្ចឹងទៅវាក៏ស្រែកទៅតាវាដែលជាជនពិការហ្នឹងក៏បានចេញមកខាងក្រៅហ្នឹងហើយភ្លាមហ្នឹងមនុស្សអគិសនីក៏បានចេញមកជួយការពារតាហ្នឹងហើយវាយអាអ្នកទាពន្ធហ្នឹងស្លាប់បាត់បង់ជីវិតតាហ្នឹងក៏ស្រែកទៅលឺរហូតដល់កូនរបស់គាត់ដែលកំពុងធ្វើចង្ការនៅខាងក្រោយផ្ទះហើយពួកគេក៏បានរត់មកដល់តន់ឃើញគេហ្នឹងគឺតាពិការភ្នែកជាមួយនឹងមនុស្សអគិសនីកំពុងតែអង្គុយនិយាយសន្ទនាគ្នាហើយតាក៏សួរតាហេតុអីក៏អ្នកឯងមិនព្រមបង្ហាញខ្លួនមកតាមវីដេអូមកដោយអគិសនីក៏វាបាននិយាយថាវាមានមុខមាត់អាក្រក់គេនឹងស្អប់ខ្ពើមវាគេអត់ស្រឡាញ់ចូលចិត្តវាទេហើយតាហ្នឹងក៏បានស្ទាបមុខវាទៅមើលឃើញថាអូវាពិតជាមើលទៅគួរឲ្យខ្លាចកូនចៅរបស់គាត់ក៏បានចូលមកហើយដេញវាយមនុស្សអគិសនីចេញពីកន្លែងហ្នឹងចឹងទៅហើយដល់គាត់ខូចចិត្តមែនតើក៏រត់ទៅយំនៅក្នុងទ្រុងជ្រូករបស់គាត់ដល់ពេលហើយមកសន្ទុះក្រោយមកគាត់រត់មកក្នុងផ្ទះហ្នឹងវិញក៏បានមនុស្សទាំងអស់ហ្នឹងពួកគេបានរើអីវ៉ាន់ចេញពីក្នុងផ្ទះហ្នឹងអស់ទៅហើយដល់ពេលចឹងម្នាក់ហ្នឹងគាត់ខឹងខ្លាំងមែនតើពួកគាត់គិតថាទាំងអស់ហ្នឹងគឺជា friend របស់គាត់ទៅមើលក្នុងអាសភៅជើនីនោះទៅក៏គាត់ឃើញថាអូគាត់បង្កើតឡើងដោយរបៀបម៉េចហើយគាត់មានធម៌ពលខ្លាំងអីខ្លាំងមែនតើដល់ពេលចឹងគាត់ក៏ឃើញថាអ្នកដែលបង្កើតគាត់ហ្នឹងគឺ Victor Frankenstein ហើយគាត់ក៏ទៅតាមរក Victor Frankenstein នឹងចឹងទៅមុនទៅហ្នឹងក៏បានដុតអាផ្ទះហ្នឹងចោលអញ្ចឹងបានមនុស្សអគិសនីនេះវាខ្លាចភ្លើងណាហើយយើងកាត់ពីនោះមកហ្នឹង Frankenstein Elizabeth ជាមួយនឹង Henry ក៏គេបានទៅដល់ផ្ទះនៅទីក្រុង Jena គេយ៉ាងរីករាយគេសប្បាយចិត្តមែនទែនព្រោះចិត្តដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍របស់គេណាហើយព្រាមណាបងប្រុស Willie គេក៏បានចេញមកទទួលបងស្រីហើយបងស្រីគេហ្នឹងក៏មានខ្សែកមួយរូប Frankenstein ឲ្យទៅប្អូនរបស់គេដល់ពេលអញ្ចឹងគេគិតថាឥឡូវខ្ញុំសុំទៅរត់លេងនៅម្នាក់ឯងនៅខាងនោះហើយគេក៏បានទៅរត់លេងអញ្ចឹងទៅហើយខណៈពេលដែលរត់លេងក៏បានជួបជាមួយនឹងមនុស្សអគិសនីក៏បានយកអាខ្សែកហ្នឹងហើយក៏បានសម្លាប់អាកូនហ្នឹងចោលបាត់ទៅហើយនៅក្នុងបន្ទប់នេះវិញគេដែលកំពុងឡសម្លៀកបំពាក់អាពាហ៍ពិពាហ៍នេះគ្រប់គ្នាផ្អើលឆាឡោមែនទែនព្រោះបាត់អាកូនក្មេងនឹងយូរដល់ពេលហើយកូននេះចេញដើររកគ្រប់ទីកន្លែងហើយ Frankenstein Henry ក៏បានជិះសេះមកដល់ដែរហើយក៏បានចេញទៅជួយរកជាមួយនឹងអ្នកផ្ទះទាំងអស់ចឹងទៅហើយម្នាក់ស្រីដែលជាអ្នកបម្រើហើយក៏ដូចជាមេដោះរបស់ Willie នោះបានទៅតាមរកអាមួយកូនហ្នឹងគ្រប់ទីកន្លែងរហូតក៏នាងឡើងទៅលើភ្នំនោះវាអស់កម្លាំងខ្លាំងពេកក៏ទៅដេកនៅក្នុងបន្ទប់ច្បារមួយទៅហើយមនុស្សអគិសនីក៏បានចូលទៅក្នុងហ្នឹងឃើញម្នាក់ហ្នឹងដេកហើយមើលទៅម្នាក់ហ្នឹងស្អាតវាក៏ស្រឡាញ់ហើយវាក៏បានតម្លាក់អាខ្សែ
កវីលីទៅលើម្នាក់ស្រីហ្នឹងហើយដល់ពេលហើយកាត់ពីនោះមកហ្នឹងអេលីសាបេតក៏បានរកឃើញសាកសពអាវីលីនដែលត្រូវបានគេច្បាច់កសម្លាប់អីចោលចឹងទៅហើយពួកគេក៏បានរៀបចំធ្វើពិធីបុណ្យសោកសង្រេងហើយពុករបស់វីលីក៏គាត់កើតទុកដែរពីមុនស្លាប់ប្រពន្ធឥឡូវស្លាប់អាកូនតូចនេះទៀតហើយថ្ងៃហ្នឹងគឺជាថ្ងៃដែលកូនត្រឡប់មកពីទីក្រុងហើយក៏ចិត្តដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍វាមិនគួរណាមានរឿងអាក្រក់កើតឡើងចឹងសោះហើយរំពេចនោះស្រាប់តែប៉ូលីសគេគួតហ្វៀមមកប្រាប់ថាគេចាប់បានអ្នកដែលធ្វើទរណកម្មហ្នឹងហើយគឺជាម្នាក់ស្រីដែលជាមេដោះរបស់អាកូនហ្នឹងហើយដល់ពេលព្រាមហ្នឹងទាំងអស់គ្នាក៏បានរត់តាកន្លែងដែលគេប្រងកាត់ទោសប្រហារជីវិតព្យួរកម្នាក់ស្រីហ្នឹងណាហើយម្ដាយរបស់ម្នាក់ស្រីហ្នឹងគាត់ឈឺចាប់សង្រេងមែនទែនគាត់មានតែកូនស្រីម្នាក់ហ្នឹងណាប៉ុន្តែដោយសារតែពួកគាត់គឺជាអ្នកបម្រើទេពួកគាត់ស្អីបានមានពេលវេលាបែបលំហាមជាមួយគ្នាស្រឡាញ់គ្នាខ្លាំងទេហើយដល់ពេលចុងគេក៏បានចាប់ម្នាក់ស្រីហ្នឹងចងព្យួរកអូមូលៃហ្នឹងមើលទៅសាហាវកាលពីជំនាន់សង្គមណាពួកគេអត់តាន់រកឃើញអាថាពីណាគឺជាគិតកោអីត្រឹមត្រូវប៉ុណ្ណឹងហើយដល់ពេលចឹងទៅជាម្នាក់ស្រីក៏ស្លាប់បាត់ទៅទាំងអស់គ្នាក៏បានត្រឡប់មកដល់ផ្ទះវិញហើយ Frankenstein ហ្នឹងវាមានអារម្មណ៍ថាវាសង្ស័យប៉ុន្តែក៏វាអត់តាន់ហ៊ានថាគឺជាស្នាដៃរបស់មនុស្សធម្មពលអកិសនីដល់កន្លែងហ្នឹងមនុស្សវាបានមករកអា Frankenstein វាប្រាប់ថាណាត់ទៅជួបគ្នានៅលើកំពូលភ្នំតកអកពេលស្អែកឡើងពីរនាក់ហ្នឹងក៏បានទៅជួបគ្នានៅលើកំពូលភ្នំតកមនុស្សធម្មពលអកិសនីក៏បានរុញច្រាន Frankenstein ធ្លាក់ទៅក្នុងល្អាងមួយហើយពួកគេក៏អង្គុយនិយាយគ្នានៅក្នុងល្អាងនោះអញ្ចឹងទៅមនុស្សធម្មពលអកិសនីហ្នឹងគាត់នឹងកើតឡើងដោយរបៀបណា Frankenstein ក៏មិនដឹងនិយាយបញ្យល់យ៉ាងម៉េចដែរគ្រាន់តែប្រាប់ថាអាមួយហ្នឹងវាកើតឡើងដោយរបៀបនេះតាមសភៅអញ្ចឹងណាហើយដល់ពេលវាគិតថាមួយហ្នឹងអាចនិយាយអាចប្រើគួរក្បាលអាចមានអារម្មណ៍អាចមាន emotion អីចឹងទេហើយមនុស្សធម្មពលអកិសនីក៏និយាយទៅថាអ្នកឯងបានបង្កើតខ្ញុំមកប៉ុន្តែអ្នកអាចប្រាប់ឲ្យខ្ញុំពីរបៀបក្នុងការប្រើប្រាស់អារម្មណ៍របស់ខ្ញុំប្រើប្រាស់កំហឹងរបស់ខ្ញុំប្រើប្រាស់សម្លេងរបស់ខ្ញុំអត់ដាក់ឈ្មោះឲ្យខ្ញុំដូចនិយាយដដែលចឹងអាមួយហ្នឹងវាប្រើគូក្បាលរបស់ដុកទ័រដែលជាដុកទ័រធំណាដល់ពេលចឹងវាមានគូក្បាលមួយដែលឆ្លាតដល់ពេលអា Frankenstein ក៏វាអត់មាត់ដែរព្រោះវាហ្នឹងវាជាកំហុសរបស់វាហើយដល់ពេលចុងក្រោយមនុស្សហ្នឹងក៏វាបានសុំទៅឲ្យ Frankenstein ហ្នឹងកើតមនុស្សស្រីមួយទៀតមកដើម្បីធ្វើជា fan របស់វាឬក៏ធ្វើជាប្រពន្ធឬក៏ធ្វើជាដៃគូរស់នៅជាមួយវាចឹងទៅហើយវាសន្យាថានៅពេលដែលមានដៃគូរស់នៅជាមួយវាហ្នឹងហើយពួកគេនឹងធ្វើដំណើរទៅរស់នៅពលខាងជើងចេញពីពិភពមនុស្សហ្មងទៅព្រោះតែពិតវាក៏ដឹងដែរថាវានឹងគឺជាមានរូបរាងចម្លែកអាក្រក់ហើយរស់នៅក្នុងជាមួយមនុស្សក៏វាអត់សមប្រកបពួកគេខ្លាចទៅអើមដល់ពេល Frankenstein ក៏អូខេគាត់សន្យាថាគាត់នឹងជួយបង្កើតមនុស្សមួយទៀតឲ្យអ្នកឯង Frankenstein ក៏បានធ្វើដំណើរមកដល់ផ្ទះវិញហើយ Elizabeth បានសួរទៅគេថាតើមានរឿងអីតើបរិសម្នាក់នោះគឺជាណាគេហើយគាត់ចង់បានអី Frankenstein ក៏ប្រាប់ថាវាអត់តន់ដល់ពេលដែលបងត្រូវប្រាប់បងឯងទេពេលដែលកិច្ចការនេះបានសម្រេចបងនឹងប្រាប់បងឯងថាគាត់នឹងគឺជានរណាគេហើយគេក៏បានឡើងទៅរៀបចំអាម៉ាស៊ីនបង្កើតមនុស្សពីធម្មពលអគ្គិសនីគេនឹងឡើងវិញចឹងទៅហើយមនុស្សអគ្គិសនីក៏បានទៅយកសាកសពមនុស្សស្រីដែលជាបាវបម្រើរបស់គេនឹងយកមកឲ្យ Frankenstein នឹងបង្កើតទៅជាមនុស្សអគ្គិសនីសម្រាប់គេរស់នៅជាមួយគ្នាតែពីរនាក់ប៉ុន្តែ Frankenstein គេបានបកកាយថាគេអត់យកម្នាក់ហ្នឹងមកបង្កើតទេគួរតែរកអ្នកផ្សេងមកហើយដល់ពេលមនុស្សអគ្គិសនីក៏ថាអញ្ចឹងមានតែយក Elizabeth ឥឡូវវាឈប់ធ្វើវាអត់បង្កើតមនុស្សណាឲ្យទៅនឹងមនុស្សអគ្គិសនីប្រុសហ្នឹងទេហើយវាចុះទៅអនុខឹងយ៉ាងខ្លាំងហើយ Frankenstein ក៏បានរត់ចូលមកខាងក្រោមហើយទៅសុំវល់ Elizabeth ដល់ពេលហ្នឹងនាងខឹងហើយនាងក៏បានរៀបចំខោអាវរៀបចំបទរបស់នាងអីទាំងសម្លៀកបំពាក់ពីហ្នឹងចាក់ចេញពីផ្ទះហ្នឹងអញ្ចឹងទៅដល់ពេល Frankenstein ក៏សួរតើឥឡូវឯងទៅណាហើយម្នាក់ហ្នឹងក៏ថាទៅឲ្យឆ្ងាយបាត់ពីមុខក្រុមគ្រួសារហ្នឹងអញ្ចឹងណាដល់ពេល Frankenstein ដោយសារតែវាឮថាអាមនុស្សអគ្គិសនីនេះវាចង់មកចាប់យក Elizabeth អញ្ចឹងវាក៏ថាឥឡូវយប់ហ្នឹងយើងរៀបការជាមួយគ្នាភ្លាមហ្នឹងអញ្ចឹងទៅហើយចាំយប់ស្អែកហ្នឹងចាំយើងដោះស្រាយយើងចាក់ចេញពីហ្នឹងទៅទាំងអស់គ្នាហើយពួកគេក៏ព្រមរៀបការជាមួយគ្នាក៏បានទៅកន្លែងក្រែឪពុករបស់គេហ្នឹងឲ្យគ្រូសាសនាហ្នឹងប្រោះព្រំប្រសិទ្ធិឲ្យគេខ្លាចទៅជាប្តីប្រពន្ធស្របច្បាប់ទៅហើយភ្លាមហ្នឹងពួកគេក៏បានចាក់ចេញពីក្នុងផ្ទះហ្នឹងជាមួយនឹងកម្មករគេជិះទៅសាឡាងមួយដែលត្រៀមឆ្លងទៅតំបន់ផ្សេងអញ្ចឹងណាកិច្ចផុតការតាមចាប់របស់មនុស្សអគ្គិសនីឲ្យ Henry នឹងជួយមើលឪពុករបស់ខ្លួនផងហើយព្រាមនឹងគ្រាន់តែ Frankenstein ជិះមកសេះទៅបាត់ណាអាមនុស្សអគ្គិសនីនឹងបានឡើងទៅសម្លាប់ឪពុករបស់ Frankenstein បាត់ទៅហើយប៉ុន្តែដំណឹងនឹងអត់តន់ប្រាប់ទៅ Frankenstein ទេពេល Elizabeth ជាមួយនឹង Frankenstein ជិះទៅដល់កន្លែងចំណតកំពង់ផែនឹងស្រាប់តែសាឡាងវាបានចេញទៅអស់អញ្ចឹងពួកគេក៏ត្រូវការស្នាក់នៅកន្លែងហ្នឹងមួយយប់អញ្ចឹងទៅក៏បានរៀបចំស្នាក់នៅក្នុងផ្ទះកណ្ដាលព្រៃមួយហើយមានអ្នកយាមដិតដល់ខ្លាំងមែនទែនចឹងព្រោះ Frankenstein វាដឹងថាមនុស្សអគ្គិសនីនេះវាកាចសាហាវយ៉ាងណាហើយអញ្ចឹងទៅផ្ទះបម្រើវាម្នាក់ក៏ប្រាប់ថាមេឯងមិនភ័យទេឥឡូវយប់ហ្នឹងគឺជាយប់សំតំណេររបស់មេឯងអញ្ចឹងមេឯងឡើងទៅខាងលើសំតំណេរមួយ Elizabeth ទៅហើយ Frankenstein ក៏ថាអ្នកឯងមើលការខុសត្រូវល្អណាស់នោះក៏ទទួលអូខេហើយព្រាមហ្នឹង Frankenstein ក៏ឡើងទៅក្នុងបន្ទប់ហើយក៏ចាប់ផ្ដើមរៀនជីវវិទ្យាជាមួយ Elizabeth ក្នុងបន្ទប់ប៉ុន្តែអត់ទាន់បានស៊ីជម្រៅអីផងស្រាប់តែ Frankenstein វាបានឮសំឡេងខ្លុយរបស់មនុស្សអគ្គិសនីហើយវាភ័យខ្លាំងមែនទែនហើយក៏វាបានប្រាប់ Elizabeth ថាឲ្យប្រយ័ត្នប្រយែងនៅក្នុងបន្ទប់ហ្នឹងហើយស្លៀកពាក់វិញទៅហើយបងចុះទៅខាងក្រោមទៀនកំភ្លើងទៅដើម្បីរកសម្លាប់អាមនុស្សអគ្គិសនីនោះអញ្ចឹងណាដល់ពេលវារមកប្រជុំវិញនៅក្នុងផ្ទះចឹងទៅអត់ឃើញទេក៏មកដល់វិញហ្នឹងហើយក៏ឃើញអាបង្អួចបន្ទប់ Elizabeth នេះបើកចំហឃើញអាកូនចៅខ្លួនឯងម្នាក់ហ្នឹងត្រូវបានស្លាប់បាត់ហើយដល់ពេលនៅក្នុងបន្ទប់នេះវិញអាមនុស្សអគ្គិសនីក៏បានបើកចូលក្នុងបន្ទប់មកហើយទ្រពីលើ Elizabeth ហើយក៏ប្រាប់នាងថានាងពិតជាស្អាតមែនតើអញ្ចឹងហើយបាន Frankenstein វាស្រឡាញ់ណាហើយគេក៏ស្រឡាញ់នាងដែរហើយ Elizabeth ប្រាប់តែមនុស្សអគ្គិសនីថាកុំឲ្យធ្វើបាបនាងអញ្ចឹងណានាងនឹងអត់មាត់អត់កទេនាងនៅស្ងៀមទេហើយដល់ពេលព្រាមហ្នឹង Frankenstein ក៏បានឡើងតាមចដាមកហើយបើកទ្វារបន្ទប់មកផងនឹងបាញ់តាមមនុស្សនោះហើយស្រាប់តែអាមនុស្សអគ្គិសនីវាបានចាក់ Elizabeth យកបេះដូងរបស់នាងហើយរុញច្រានទម្លាក់នាងពីលើកែមកធ្វើឲ្យនាងនោះឆេះសក់អស់លីងអញ្ចឹងណាមើលទៅឡើងហ្នឹងដូចសាហាវខូខើណាប៉ុន្តែអានេះវាគ្រាន់តែជា
ជាបាត់ហេតុទេហើយដល់ពេលមនុស្សគិសនេះក៏បានវាលើកបេះដូងទៅបង្ហាញ Frankenstein ថាឥឡូវវាយកបេះដូងរបស់នាងនឹងបានហើយជាសញ្ញាប្រាប់ថានឹងហើយអ្នកបងធ្វើតាមពាក្យសន្យាខ្លួនឯងក៏មកបន្ទោសវាហើយដល់ពេលអញ្ចឹងទៅ Frankenstein វារត់ឡើងលះទៅចាប់លើកសពប្រពន្ធរបស់វាអញ្ចឹងណាហើយប្រឡត់លើងដែលកំពុងឆេះសពប្រពន្ធខ្លួនឯងហ្នឹងយ៉ាងមើលទៅអាណោះថមខ្លាំងមែនទែនហើយព្រាមហ្នឹងវាក៏បានដឹកសពប្រពន្ធរបស់វានឹងយកមកផ្ទះវិញយ៉ាងរហ័សមកហើយមកដល់ផ្ទះនេះ Henry សួរថាតើមានរឿងអីដល់ពេលអានោះក៏ប្រាប់ថានាងត្រូវបានសម្លាប់ដោយមនុស្សគិសនីអញ្ចឹងណាហើយឥឡូវអ្នកឯងនឹងប្រងយកនាងទៅធ្វើអីទៀតអានោះក៏ប្រងថាវាទៅបង្កើតឲ្យនាងកើតឡើងសារជាថ្មី Henry ខាត់ថាកុំធ្វើអញ្ចឹងវាអសិលធម៌ណាទៅសោយសុខក្នុងសុគតិភពទៅអានោះថាអត់ទេហើយដល់ពេលណា Henry ក៏ប្រាប់ទៀតថាពុកអ្នកឯងបានស្លាប់ហើយគាត់នៅលើថាពុកអ្នកស្អែកបានស្លាប់ហ្នឹងវាកាន់តែជាហេតុជំរុញឲ្យថា Frankenstein នេះនឹងវាត្រូវតែបង្កើត Elizabeth ឡើងវិញឲ្យទាល់តែបានអញ្ចឹងណាព្រោះមនុស្សដែលវាស្រឡាញ់នឹងបានស្លាប់អស់ហើយនៅក្នុងផ្ទះហ្នឹងពេលអញ្ចឹងវាក៏បានទៅរៀបចំបង្កើត Elizabeth នឹងដោយថាមពលអគ្គិសនីនឹងឡើងវិញវាបានកាត់យកខ្លួន Elizabeth ចេញយកខ្លួនម្នាក់ស្រីដែលជាអ្នកបម្រើនេះយកមកដាក់ព្រោះម្នាក់ស្រីនឹងមានបេះដូងអញ្ចឹងដូរទៅក្បាលហើយខ្លួននេះចេញហើយក៏បានដាក់ទៅក្នុងម៉ាស៊ីននោះធ្វើតាមដោយអាការដែលវាបង្កើតអាមនុស្សអគ្គិសនីប្រុសនោះអញ្ចឹងហើយដល់ពេលហើយផ្ទះបាញ់ចូលមកផាំងហើយដល់ពេលមក Elizabeth នឹងក៏មានចលនាមានដឹងខ្លួនមកអញ្ចឹងទៅប៉ុន្តែដូចដដែលអញ្ចឹងដំបងកើតមកអត់គួរអត់កើតដដែលអត់កើតទេបានតែមួយនឹងវាសួរថា call me ហៅខ្ញុំទៅហៅឈ្មោះខ្ញុំទៅ Elizabeth អញ្ចឹងទៅខ្ញុំ Frankenstein អញ្ចឹងណាហើយបង្រៀនតិចប្រហែលជាមិនសន្ទុះមកនាងនឹងក៏អាចមានមើលដឹងតែនិយាយអត់កើតទេគ្រាន់ដឹងមើលដឹងថាហ្នឹងគឺជានរណាគេអញ្ចឹងទៅហើយម្ដងតិចទៅនាងក៏ចាប់ចំណាំបានថាអូហ្នឹងគឺជា Frankenstein ហើយពួកគេក៏បានរំរែកមួយគ្នាមកសប្បាយមកផ្លែនឹងប្រហែលជា 2-3 នាទីហ្នឹងទៅដល់ពេលព្រាមហ្នឹងអាមនុស្សគិសនីក៏វាបង្ហាញមុខមកហើយក៏វាប្រាប់ថាអូនោះហើយគឺជាអនាគតប្រពន្ធឬក៏ friend របស់វាអញ្ចឹងណាហើយវាក៏បានហៅ Elizabeth ហ្នឹងឃើញថាមួយហ្នឹងមុខមាត់ស្តៀងមើលទៅដូចខ្លួនអីអញ្ចឹងណាប៉ុន្តែវាក៏បានដើរតិចរហូតដល់អាហ្នឹងហើយ Frankenstein ក៏ហៅ Elizabeth មកវិញហើយដល់ពេលពួកវាក៏បានដើរទៅក្បែរ Elizabeth ទាំងពីរនាក់ហើយ Elizabeth ចុះឡើងអញ្ចឹងទៅហើយ Elizabeth ក៏វាមើលឃើញមុខរបស់អាមនុស្សគិសនីវាក៏បានយកដៃទៅស្ទាបហើយក៏វាឃើញថាដៃខ្លួនឯងត្រូវបានគេដេភ្ជាប់អីកកអីចឹងទៅវាក៏មានអារម្មណ៍ថាអូវាស្អប់ខ្លួនឯងមែនតើវាមើលទៅគួរឲ្យខ្លាចគួរឲ្យអាក្រក់អញ្ចឹងណាហើយអាពីរនាក់នៅតែនិយាយដដើមគ្នាយក Elizabeth នឹងថាមកបោះវាអញ្ចឹងទៅនាងនឹងខឹងក៏មកសម្លាប់ខ្លួនឯងចាក់ប្រេងកាតលើខ្លួនហើយដុតជាមួយនឹងភ្លើងគៀងនឹងរត់ចុះមកខាងក្រោមទៅហើយពីអាហ្នឹងក៏រត់ដេញមកតាមក្រោយហើយផ្ទះហ្នឹងក៏ផ្ទុះឆេះតិចខ្ទីអស់ហើយដំណើររឿងក្នុងសម័យអតីតកាលក៏បានចប់ដោយសង្ខេបតែប៉ុណ្ណឹងជាងកាត់តែអានៅកន្លែងតំបន់អាតិចនោះវិញហ្នឹងរឿងហ្នឹងត្រូវបាន Victor Frankenstein បាននិទានតែកាពីតេនហ្នឹងចាប់សាប់គ្រប់ហើយអាកាពីតេនហ្នឹងវាអត់ជឿទេហើយភ្លាមដោយសារតែជំងឺបេះដូងហើយអស់កម្លាំងផងហ្នឹង Victor Frankenstein ក៏បានស្លាប់នៅលើសំពៅហ្នឹងបាត់ទៅហើយចេញមកខាងក្រៅវិញកូនចៅក៏សួរកាពីតេនថាតើមានរឿងអីនៅខាងមុខហ្នឹងតើគឺជាអ្វីឲ្យប្រកាសហើយអាកាពីតេនក៏ប្រាប់ដល់កូនចៅថាអូវាគ្រាន់តែជារឿងនិទាននិយាយពីបិសាចពីអីទេវាមិនមែនជាការពិតទេហើយដល់ពេលកូនចៅក៏សួរថាឥឡូវយើងត្រូវទៅណាទៀតកាពីតេនក៏ប្រាប់ថាយើងត្រូវធ្វើដំណើរទៅមុខទៀតហើយពួកគេក៏បានចូលទៅក្នុងសំពៅហ្នឹងភ្លាមក៏បានឃើញមនុស្សអគ្គិសនីហ្នឹងវាអង្គុយយំក្បែរសពរបស់ Victor Frankenstein ហ្នឹងហើយកាពីតេនក៏សួរថាហេតុអីក៏អ្នកឯងយំអាមួយហ្នឹងក៏ប្រាប់ថានេះគឺជាឪពុករបស់គេដល់ពេលចឹងពួកហ្នឹងឡើង surprise ហ្មងណាកាពីតេនក៏ជឿថាអូអាមនុស្សនេះពិតជាមានមែនអត់ដូច Frankenstein នឹងកុហកទេហើយទៅពួកគេក៏បានជួយរៀបចំបុណ្យសពឲ្យ Victor Frankenstein ហើយគណៈពេលកំពុងតែរៀបចំពិធីសាសនាឲ្យហើយនឹងបូជាសពទាំងស្រាប់តែតកោអាតិចហ្នឹងវារលាយទៅធ្វើឲ្យប្រេះបែកធ្លាក់មនុស្សអគ្គិសនីចូលទៅក្នុងទឹកហើយកាពីតេននេះក៏ធ្លាក់ចូលទៅក្នុងទឹកប៉ុន្តែពួកគេក៏វេវវាឡើងមកលើសំពៅវិញបើក៏គេបានរួចផុតពីអាការជាប់គាំងហ្នឹងហើយភ្លាមហ្នឹងកាពីតេនក៏ហៅមនុស្សអគ្គិសនីទៅជាមួយគេដែរថាខំវិតអើសមកដល់ពេលមនុស្សវាថាអត់ទេវាសុខចិត្តនៅស្លាប់ជាមួយនឹងឪពុករបស់វាដែលជាអ្នកបង្កើតវាហ្នឹងហើយវាក៏បានយកអាគប់ភ្លើងតែមុនហ្នឹងគេប្រងបូជាសពអា Victor Frankenstein ហើយហែទៅសម្ដៅទៅអាសាកសពហ្នឹងហើយទៅដល់ហ្នឹងវាដុត Frankenstein ហើយជាមួយខ្លួនឯងហ្នឹងស្លាប់នៅក្នុងព្រោះភ្លើងនោះបាត់ទៅហើយពួកកាពីតេនជាមួយនឹងមនុស្សផ្សេងៗក៏មើលទាំងសោកសៅចឹងទៅរឿង Mary Shelley Frankenstein ក៏ចប់ដោយសង្ខេបតែប៉ុណ្្នឹងទៅសម្រាប់ខ្ញុំរឿងនេះមានដំណើរអប់រំពិសេសមួយគឺត្រង់ថាមនុស្សមិនប្រកាសថារូបរាងខាងក្រៅនោះវាអាក្រក់ចិត្តខាងក្នុងនោះអាក្រក់ទេសំខាន់ណាស់បរិយាកាសខាងក្រៅហ្នឹងតែបង្រៀនឲ្យមនុស្សហ្នឹងខ្លាចទៅជាមនុស្សបែបណាដូចជាឈុតដែលមនុស្សគិសនីវាទៅរស់នៅជាមួយនឹងគ្រួសាររបស់បរិះក្រីក្រកដាព្រៃអញ្ចឹងណាគឺដំបូងវារៀនសូត្រពីអំពើល្អរបស់អ្នកទាំងអស់ហ្នឹងប៉ុន្តែដល់ពេលចុងក្រោយវាទទួលបានអាការជឿចាប់ពីអ្នកទាំងអស់ហ្នឹងដែលធ្វើវាហ្នឹងខ្លាចទៅជាមនុស្សកាចសាហាវហើយលើពីនោះទៀតហ្នឹងអាកិច្ចវិទ្យាសាស្ត្រហ្នឹងមិនប្រកាសថាមានប្រយោជន៍សម្រាប់មនុស្សជាតិទាំងអស់ទេកិច្ចខ្លះហ្នឹងវាបង្កើតឡើងហ្នឹងគឺវាបង្កហានិភ័យដូចជាកិច្ចរបស់Victor Frankenstein វាបានបង្កើតមនុស្សអគ្គិសនីនឹងមកអញ្ចឹងហើយដល់ពេលវាបង្កើតមកហ្នឹងប្រឹងតែរក្សារបស់ហ្នឹងឲ្យវាបោះបង់របស់ហ្នឹងចោលអញ្ចឹងទៅធ្វើឲ្យរបស់ហ្នឹងវាខ្លាយទៅជាហានិភ័យសម្រាប់ខ្លួនឯងក៏ដូចជាក្រុមគ្រួសាររបស់គាត់ហើយក៏ដូចជាអាសង្គមជាតិរបស់គាត់ទាំងមូលអញ្ចឹងទៅហើយដោយក្តីស្រឡាញ់ពីចម្ងាយហើយបើទាំងអស់គ្នាមានចំណងជើងរឿងប្លែកៗហើយចង់ឲ្យខ្ញុំសម្រាប់ស្ដាប់ទៀតកុំភ្លេច comment ប្រាប់ខ្ញុំផងជាចុងក្រោយកុំភ្លេចចុច subscribe និងដាក់សញ្ញារូបកណ្ដឹងឲ្យប៉ុស្តិ៍សម្រាប់រឿង Studio ជម្រាបលាបាយបាយ